្នាក់ដែលអាងតែខ្លួនមានអំណាចគឺបានបើករជនបុកម៉ូតូហើយរួចមកក៏ចោះគម្រាមផងដែរបាទបរមម្នាក់ដែលអះអាងថាខ្លួនគឺជានគរបាលការិយាល័យគ្រឿងញៀននិងជាប្អូនរបស់លោកអភិបាលខណ្ឌជ្រោយចង្វាទៀតនោះបានបើករថយន្តបុកម៉ូតូបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់ហើយស្រាលម្នាក់និងព្យាយាមបើកិច្ចលុះដល់ប្រជាពលរដ្ឋដេញស្ទាក់ជាប់ក៏ចោះពីលើរថយន្តប្រើអំណាចគម្រាមប្រជាពលរដ្ឋរហូតសមត្ថកិច្ចមកអន្តរាគមន៍ហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 7:20 នាទីថ្ងៃទី16សីហាម្សិលមិញនៅចំណុចទួលមុខវត្តវិហារខួនតាមបណ្ដោយផ្លូវសាប៉ូរុស៊ីនៅក្នុងភូមិក្បាលដំរីសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថារថយន្តបង្កម៉ាកាមារី Hybrid ពណ៌ទឹកមាសស្លាកលេខភ្នំពេញ PS7727 បើកដោយបរមម្នាក់មិនស្គាល់អត្តសញ្ញាណតាមបណ្ដោយផ្លូវខាងលើទិសដៅពីលេខតកើតលុះមកដល់ចំណុចកើតហេតុក៏បុកម៉ូតូ Honda C125 ពណ៌ខ្មៅស្លាកលេខកណ្ដាល 1F8425 ជិះដោយនារី2នាក់ទិសដៅច្រាស់គ្នាដែលកំពុងសញ្ញោឆ្លងផ្លូវបណ្ដាលឲ្យដួលរងរបួសធ្ងន់ស្រាលប្រពន្ធបានបន្តទៀតថាក្រោយពេលកាត់ហែបភ្លាមសមត្ថកិច្ចសំទោសគឺរជនបង្កបានបន្ថែមល្បឿនកិច្ចបានប្រមាណជាជាង15គីឡូម៉ែត្របាទជាង15គីឡូម៉ែត្ររជនក៏បានបើកទៅមុខលែងរួចគ្រានោះប្រជាពលរដ្ឋក៏នាំគ្នាស្ទាក់ស្រាប់តែម្ចាស់រជនបានបើកទ្វារចេញមកនិយាយថាខ្លួនជានគរបាលនៅការិយាល័យគ្រឿងញៀនហើយក៏ជាប្អូនរបស់អធិការខណ្ឌជ្រោយចង្វាទៀតផងគណៈនុដាសមត្ថកិច្ចក៏បានចោះអន្តរាគមយករថយន្តបង្កទៅរក្សាទុកនៅអធិការខណ្ឌបាទអធិការខណ្ឌគូបញ្ជាក់ថានៅអំឡុងពេលបញ្ជូនទៅដល់អធិការខណ្ឌនគរបាលចរាចរណ៍បានឲ្យអ្នកសារព័ត៌មានដឹងថារថយន្តខាងលើនេះពិតជាបានបង្កគ្រោះថ្នាក់ចរាចរណ៍បុកម៉ូតូប្រកបមែនក៏ប៉ុន្តែមួយសន្ទុះក្រោយមកអ្នកបើកបររជនបង្កក៏បានចូលទៅក្នុងបន្ទប់និយាយជាមួយនគរបាលស្រាប់តែនគរបាលចេញមកប្រាប់អ្នកសារព័ត៌មានម្ដងទៀតថារជនមួយនេះពុំបានបុកម៉ូតូជនរងគ្រោះឡើយចាំពេលព្រឹកជនរងគ្រោះមកចង្អុលរជនខាងលើនេះបាទ